សម្តេចតេជោហ៊ុនសែនបានលើកឡើងថាកង្វល់របស់វៀតណាមចំពោះប្រជិកហ្វ៊ុនណនតេជោមិនមែនជារឿងចាំបាច់ឡើយខណៈប្រជិកនេះគ្មានផលប៉ះពាល់បរិស្ថានឬប្រទេសដទៃការលើកឡើងយ៉ាងដូច្នេះរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងតាមរយៈការថ្លែងសារពិសេសពាក់ព័ន្ធប្រជិកហ្វ៊ុនណនតេជោនៅថ្ងៃទី16ខែឧសភាឆ្នាំ2024តាមរយៈការថ្លែងសារពិសេសពាក់ព័ន្ធទៅនឹងប្រជិកហ្វ៊ុនណនតេជោនៅព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2024សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិបានប្រកាសឲ្យទម្លាក់ចោលរាល់ក្តីកង្វល់ទាំងឡាយរបស់សាធារណមតិពិសេសភាគីវៀតណាមចំពោះគម្រោងប្រជិកហ្វ៊ុនណនតេជោដែលពោពេញទៅដោយអត្ថប្រយោជន៍និងសក្តានុពលខ្លាំងក្លាដល់ប្រទេសកម្ពុជាបើតាមប្រសាសន៍របស់សម្តេចតេជោហ៊ុនសែនគម្រោងប្រជិកហ្វ៊ុនណនតេជោមួយនេះមិនមានផលប៉ះពាល់ដល់បណ្ដាប្រទេសនានាពិសេសប្រទេសវៀតណាមឬក៏ផលប៉ះពាល់ដល់បរិស្ថានណាមួយនោះឡើយដូច្នេះក្តីកង្វល់ទាំងឡាយដែលលើកឡើងជាបន្តបន្ទាប់ពីសំណាក់ភាគីវៀតណាមហើយចុះផ្សាយតាមសារព័ត៌មានបរទេសនោះមិនមែនជារឿងចាំបាច់នោះឡើយការចេញមកបញ្ជាក់ជាថ្មីរបស់សម្តេចតេជោហ៊ុនសែនដែលជាអ្នកសម្រេចចិត្តឲ្យសិក្សាគម្រោងនេះក្នុងគណៈរដ្ឋមន្ត្រីនីតិកាលទី6ធ្វើឡើងបន្ទាប់ពីមានក្តីកង្វល់មួយចំនួនត្រូវបានចុះផ្សាយដោយសារព័ត៌មានរបស់វៀតណាមនិងសារព័ត៌មានបរទេសដែលដកស្រង់ពីប្រជាជនវៀតណាមចំពោះផលប៉ះពាល់ដល់បរិស្ថានសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍បញ្ជាក់យ៉ាងដូចនេះថាក៏ប៉ុន្តែយើងក៏បានសង្កេតឃើញថាក៏មានសារព័ត៌មានខ្លះក៏នៅបង្ហាញកង្វល់រាប់ទាំងជនជាតិវៀតណាមខ្លះក៏បានទៅសេអត្តបទកាសែតយកទៅចុះផ្សាយជាមួយនឹងកាសែតបរទេសផ្សេងទៀតទាក់ទងនឹងកង្វល់ពិតណាស់ថាកង្វល់គឺជារឿងត្រឹមត្រូវប៉ុន្តែសម្រាប់ករណីប្រជិកហ៊ុននដេជោកង្វល់គឺគ្មានការចាំបាច់ទេតែយើងបានធ្វើត្រឹមត្រូវទៅលើក្រឹតក្រមហើយយើងក៏សូមបញ្ជាក់ថាយើងមិនបានបំពានណាមួយទៅលើតកតំក្របខណ្ឌតកតនៅបរិស្ថានសម្រាប់ខ្លួនឯងឬសម្រាប់ការខូចខាតណាមួយរបស់ប្រជាជាតិខាងយើងទាំងនៅបែកខាងលើឬក៏នៅបែកខាងក្រៅគឺវៀតណាមនេះឯងយើងមិនគ្មានសិទ្ធិជាមួយនឹងការទប់ស្កាត់ការកង្វល់ណាមួយនោះទេក៏ប៉ុន្តែយើងមានសិទ្ធិជាមួយនឹងការពន្យល់ទាំងឡាយជាពិសេសពន្យល់ទៅដល់ប្រជាជនកម្ពុជាអំពីអ្វីដែលយើងចាំបាច់ត្រូវធ្វើចាំបាច់ត្រូវធ្វើក្រៅពីគ្មានផលប៉ះពាល់ដល់ប្រធានរួមទាំងបណ្ដាប្រទេសនានាហើយនោះសម្តេចតេជោហ៊ុនសែនបានអះអាងថាជារឿងឆោតល្ងង់ចំពោះការចោទថាគម្រោងនេះផ្ដើមចេញពីប្រទេសចិនហើយគម្រោងប្រជិកហ្វ៊ុនណនតេជោមិនស្ថិតនៅក្នុងគម្រោងខ្សែក្រវ៉ាត់និងផ្លូវរបស់ចិននោះឡើយសម្តេចតេជោហ៊ុនសែនបានសង្កត់ធ្ងន់ថាប្រជិកហ្វ៊ុនណនតេជោជាផលប្រយោជន៍ខាងសេដ្ឋកិច្ចនិងឯករាជ្យផ្នែកនយោបាយដឹកជញ្ជូនរបស់កម្ពុជាសម្តេចបានបន្តទៀតថាប្រជិកហ្វ៊ុនណនតេជោនឹងជួយបង្កើនឧត្តមភាពនៃការប្រកួតប្រជែងទីផ្សារផលិតផលផលិតនៅកម្ពុជាខណៈនៅពេលបច្ចុប្បន្ននេះកម្ពុជាមិនអាចប្រកួតប្រជែងឈ្នះគេនោះទេបានតម្លៃដើមផលិតផលខ្ពស់ក្រៅពីផលប្រយោជន៍សេដ្ឋកិច្ចសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ទៀតថាប្រជិកហ្វ៊ុនណនតេជោនឹងជួយឲ្យប្រព័ន្ធស្រោចស្រពនៅភាគនិរតីប្រទេសកម្ពុជាហើយការទាញយកទឹកទៅស្រោចស្រពមិនធ្វើឲ្យបាត់បង់ទឹករហូតដល់ 50% នោះទេបន្ថែមពីនេះប្រជិកហ្វ៊ុនណនតេជោនឹងជួយរំដោះទឹកពេលកម្ពុជាមានចំនួនទឹកភ្លៀងនិងជួយបង្កើនផលត្រីនិងការចិញ្ចឹមត្រីរបស់ប្រជាពលរដ្ឋផងដែរ
លើពីនេះសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ដែលថាប្រជាហ្វូណនតេជោក៏នឹងរួមចំណែកជួយដល់វិស័យទេសចរឲ្យប្រជាពលរដ្ឋនឹងទាញបានប្រយោជន៍ពីការធ្វើទេសចរទៀតផង